Táអូខេមុនចូលដល់មេរៀនរបស់យើងគឺយើងធ្វើការ add page ចូលទៅក្នុង BM សិនខ្ញុំចុច add មក page មកហើយបន្តមកយើងវាយឈ្មោះ page របស់យើងមកនេះតទៅទៀតចុច next ហើយ next ទៀតតមក agree ហើយ add page ហ្នឹងទៅអូខេចុច done តានៅពេលនេះវាឲ្យយើង verify ជាមួយនឹង email របស់ account ហើយយើងចុចអូខេទៅតមក verify ជាមួយ verify account ហើយចុច send mail តមកយើងចូល check mail របស់យើងទៅយើងឃើញកូដវាផ្ញើមកហើយណាផ្ញើកូដមកហើយអូខេ copy កូដហ្នឹងមកហើយបន្តមកទៀតគឺយើងចូលមកផាសវិញមកហើយ submit តអូខេចុច done បន្តមកទៀតគឺយើងធ្វើការ refresh វាមួយមកតទៅ refresh ហើយយើងចូលទៅកាន់ bill and payment នេះអូខេយើងចូលទៅកាន់កន្លែងមើល meta verify យើងនឹងឃើញ add មួយហើយ add នេះគឺខ្ញុំ add visa card ចូលហើយបើយើងអត់ទាន់ add ទេយើងអាចចូលទៅ add visa card សិនបានតោះយើង click ពីលើវាមកតទៅយើងត្រូវការកែកន្លែង business info ឬក៏តាក់ information របស់យើងហ្នឹងយើងនៅទីតាំងប្រទេសណាចឹងបន្តយើងចុចពាក្យថា edit ទៅ edit ហើយយើងរងចាំបន្តិចសិនអូខេវាដាក់ហើយគឺទីតាំងនៅ Chile យើងពេញតាក់ inform ពីលើហ្នឹងគឺឈ្មោះ page របស់យើងខ្ញុំចូលទៅ copy ឈ្មោះ page សិនដោយសារតែ account admin ហ្នឹងគឺវាកាន់ page បានលើសពី1សប្តាហ៍យើងអាច add page ហ្នឹងចូលទៅក្នុង BM របស់យើងបានហើយចាប់ផ្ដើមចូលទៅ copy មកយើងចុចពីលើវាហើយយើង select មកហើយ copy Ctrl C អូខេខ្ញុំផាសមកហើយខាងក្រោមនេះយើងអាចរើសទីតាំងណាក៏បានដែរសំខាន់នៅក្នុង Chile ឥឡូវនេះខ្ញុំចូលទៅកាន់ website របស់ Best Freedom ញ៉ា link ឲ្យបាននៅ website ហ្នឹងហើយ link មាន website មួយទៀតនឹងរើសប្រទេស Chile មកហើយចុចវាឲ្យវា create ឲ្យមកតទៅទៀតខ្ញុំធ្វើការ copy ទៅលើទីតាំងមួយឥឡូវខ្ញុំ copy ទីតាំងនេះចុះ Ctrl C មកតទៅទៀតយើងមកផាសវាមកដល់ពេលដែលយើងផាសវានឹងចេញទីតាំងក្រុមហ្នឹងហើយយើងក៏ select មកវាចេញ set IP code ចេញឲ្យមកអស់ហើយអញ្ចឹងថាអូខេហើយសិនវាអត់មានទេយើងអាច search ក្នុង website ផ្សេងឬក៏ search ទីតាំងផ្សេងដើម្បីដាក់នៅនឹងបានតែតាមក្រៅពី Chile 100%ដោយសារតែយើងពេញនៅ Chile បន្តមកទៀតយើងចាប់ផ្ដើមចុច save មកអូ scroll មកចុច save មកតែ save ហើយយើងបានទីតាំង inform ហើយយើងចូលទៅកាន់ business Zoo វិញមកតទៅចូលទៅកាន់ business Zoo ហើយយើងរើសពាក្យថាអូខេតើឃើញថាវាអូខេហើយយើងចូលទៅបើក file យើងមក file នេះខ្ញុំផ្ញើទៅឲ្យ file 4នេះវាមានកូដ1កូដ2ហើយនិង document របស់វាជិះបើកកូដទី1មកតែយើងដាក់វាធំណាយើង Ctrl A មកហើយ copy វាមកទៅពេលដល់នេះវិញយើងចូលមកឆ្វេងចុចចុចអាខមគេហ្នឹងហើយបន្តមកទៀតគឺយើងចាប់ផ្ដើមឡើងចូលឡើង console ហើយផាសវាមកយើង scroll វាទៅលើកន្លែងនេះដោយសារខ្ញុំដាក់ទម្រង់ទូរស័ព្ទដៃអញ្ចឹងខ្ញុំត្រូវការបិទអាហ្នឹងសិនបិទវាសិនមកតែវាអត់ទាន់បានទេខ្ញុំ scroll ទៅលើផុតសិនអូខេតទៅទៀតខ្ញុំធ្វើការបិទបានហើយឥឡូវនេះការ copy ID page ចុចលើវាទៅវា copy ឲ្យយកមកផាសកន្លែងក្នុងកូដយើងមកយើងផាសយើងមើលថាវាគ្រប់អត់
អូខេវាដូចគ្នាអត់ដូចគ្នាដល់អូខេហើយតទៅទៀតចុច Enter ទៅហើយធ្វើការរង់ចាំវាបន្តិចវាដើរ3 step អាហ្នឹង1 2 3យើងធ្វើការរង់ចាំបន្តិចទៀតដើម្បីវាអាចដើរស្រួលតមកយើងចុចទៅបាកូដទី2មកកូដទី2គឺជាកូដកាត់លុយពីគណនីរបស់យើង copy មកចូលទៅកាន់នេះរបស់យើងវិញមកហើយផាសវាមកទៅដាក់ Enter វានឹងចាប់ផ្ដើមកាត់លុយពីកាតរបស់យើងហើយរងចាំមួយតិចសិនណា1 2ហើយអូខេហើយប៉ុណ្ណឹងអូខេយើងចូលទៅកាន់ Bin Payment យើង refresh វាមួយតោះនេះយើងឃើញថាវា paid លុយមកហើយឃើញថា$3,000ជាងហ្នឹងគឺតា4អាហ្នឹង$3,000របស់ Chile យើងសម្រាប់យើងគឺ$4.79ឯងតែប៉ុណ្ណឹងឃើញថាអូខេយើងអាចទិញបានហើយប៉ុណ្ណឹងឥឡូវយើងចូលទៅកាន់ Business Info របស់យើងវិញBusiness Suite តោះមកយើងចូលកន្លែង Meta Verify រងចាំបន្តិចសិនវាកំពុងដើរតោះមកយើងនឹងឃើញវាថាឲ្យយើង Verify បន្ថែមទៅលើ Document ហើយយើងបិទវាចោលមកអូខេយើងចុច Continue អូខេនេះវាដោយសារ document វាមានស្រាប់ខ្ញុំដាក់ក្នុង page ហ្នឹងយើងអត់ត្រូវប្រើអាហ្នឹងទេយើង submit document ថ្មីទៅចូលទៅបើក file របស់យើង file Word ហ្នឹងមកបន្តទៅគឺយើងធ្វើការ copy ទៅលើកន្លែង ID ក្រុមនេះអាហ្នឹងគេហៅតាក់ ID ដើម្បី submit ទៅកាន់ Facebook យើង copy បំផាសលើនេះមកឡើយនេះដាក់ឈ្មោះ page ហើយយើងអត់ទាន់ដាក់ទេយើងទៅធ្វើការ copy ទីតាំងរបស់យើងសិនយើង copy ទីតាំងរបស់យើង scroll វាទៅក្រោមទៅអូខេទៅលើវិញបន្តិចយើង copy ទីតាំងនេះមកកន្លែង copy មកយើងត្រូវដក space ដកឲ្យវាចេញទាំងអស់ឃើញ copy មកហើយយើងធ្វើការដាក់ទីក្រុងមកទីក្រុងរបស់យើងទីក្រុងមកគឺយើងវាសិនមកទីក្រុងគឺខាងនេះហ្នឹងអូខេយើងលុបពីមុខចោលតិចទៀតទៅហើយប៉ុណ្ណឹងយើងបានហើយតោះមកឡើយនេះយើងដាក់ឡើង state រត់វិញដាក់ say out ទៅតមកឡើង set IP នេះវាមានទីតាំងនៅលើនោះហើយយើងគាត់ copy វាមកហើយយើង copy មកហើយយក pass នេះមកហើយខាងក្រោមហ្នឹងទៀតគឺយើងដាក់លេខទូរស័ព្ទដាក់លេខទូរស័ព្ទនេះគឺលេខទូរស័ព្ទ Chile យើងអាចរក generate ឬក៏ដាក់ខ្លួនឯងក៏បានដែរសំខាន់អានលេខរបស់ប្រទេស Chile តាមបន្ទាប់ពីបានបែបហ្នឹងហើយយើងធ្វើការទៅ pass ឈ្មោះ page របស់យើងម្ដង copy ឈ្មោះ page ហើយយើងមក pass វាមកអូខេ
តោះឥឡូវយើងចាប់ផ្ដើមចុច next ហើយយើងរងចាំបន្តិចសិនអ៊ីនធឺណិតរៀងយឺតតិចហើយដោយសារតែខ្ញុំប្រើ VPN ផងអូខេដល់នេះយើង select យកកន្លែង business document នេះបន្តមកទៀតគឺយើងចាប់ផ្ដើមចុច next មកចំណេះកន្លែងនេះវាឲ្យយើងរើសយក business bank statement មានតែមួយហ្នឹងទេតមកយើងចូលទៅបើកមើល file របស់យើងតិចសិនថាវាអូខេហើយនៅតើយើងឃើញថា file របស់យើងគឺអូខេហើយយើងត្រូវ check មើលថាវាទំនងនឹងអាចជា document មួយអត់បើ submit ទៅវាអាច Facebook វាអាចទទួលស្គាល់យើងអត់យើង check មើលទៅសម្រាប់ file អាហ្នឹងគឺខ្ញុំផ្ញើឲ្យទេតោះមកចុច upload ទៅហើយយើងទៅរើសយក file ទីតាំងដែលយើងបាន save តោះ open មកតើអូខេបន្ទាប់ពីយើង upload file របស់យើងចូលហើយគឺយើងចាប់ផ្ដើមចុចទៅលើពាក្យ submit វាមកតោះបន្ទាប់ជា submit ហើយវានឹងធ្វើការ review ទៅលើ page របស់យើងហើយនឹង document របស់យើងចុចវាចុច done មកបន្ទាប់ពីយើងចុច done ហើយយើងនឹងទៅកន្លែងទីតាំង verify ណាយើងនឹងឃើញពាក្យថាយើងបាន submit រួចហើយ submit form រួចហើយវាឲ្យរងចាំរយៈពេល2ថ្ងៃ48ម៉ោងប៉ុន្តែក៏រយៈពេលធម្មតា1ម៉ោងកន្លះទៅ2ម៉ោងគឺវា review ចប់ហើយអញ្ចឹងវានឹង load វាថា active មុនគឺវានឹងផ្ញើសារមកយើងសិនផ្ញើ email តោះយើងតែការរងចាំរយៈពេល2-3ម៉ោងក្រោយមកវានឹងផ្ញើសារមកហើយថាយើងបាន subscription ជោគជ័យហើយយើងចូលទៅកាន់ចូលទៅមើល page របស់យើងថាវា active អត់យើងចូលទៅកាន់ Meta Business Suite មកតោះអូខេយើងមើលថាវាគឺវា active ហើយការទិញរបស់យើងគឺបានសម្រេចហើយ